ាប្រិមត្តរតស្នេហជនដែលកំពុងតាមដានទស្សនាជាទីគោរពនិងជាទីមេត្រីចាស់ជាបន្តទៅទៀតនេះដែរសម្តេចតេជោហ៊ុនសែនក៏បានថ្លែងថាសូមអ្នកទាំងឡាយកុំចោតសម្តេចងាកទៅរកចិនតែយើងត្រូវចាំថាពេលវិបត្តិសេដ្ឋកិច្ចនាឆ្នាំ2008តែសេដ្ឋកិច្ចចិននិងឥណ្ឌានឹងមានបញ្ហាមិនត្រឹមតែជួយសង្គ្រោះសេដ្ឋកិច្ចខ្លួនឯងនោះទេប៉ុន្តែគឺជួយសង្គ្រោះសេដ្ឋកិច្ចនៅក្នុងពិភពលោកនិងនៅក្នុងតំបន់ទៀតផងខ្ញុំពិតជាកោតសរសើរយ៉ាងខ្លាំងជាមួយនឹងកំណត់ព្រួយផ្ដើមរបស់ចិនហើយក៏កោតសរសើរនៅសកម្មភាពពិតប្រាកដរបស់ចិនហើយសូមអ្នកទាំងឡាយកុំចោទប្រកាន់ខ្ញុំថាខ្ញុំមាននិន្នាការទៅរកចិនអីតែត្រូវកត់សម្គាល់ឲ្យឃើញនៅការជាក់ស្រែងមួយនៅត្រង់ថាយើងលើកបញ្ហាពិតប្រាកដមួយយកមកនិយាយនៅពេលសេដ្ឋកិច្ចវិបត្តិសេដ្ឋកិច្ចហិរញ្ញវត្ថុពិភពលោកបានកើតនៅក្នុងឆ្នាំចាប់ពីឆ្នាំ2008មកពេលនោះសេដ្ឋកិច្ចរបស់ចិននិងឥណ្ឌានៅតែរឹងមាំប្រសិនបើសេដ្ឋកិច្ចចិនដួលរលំក្នុងពេលតែមួយជាមួយនឹងអាមេរិកនិងអឺរ៉ុបប្រហែលជាពិភពលោកនេះជួបការលំបាកចិនមិនត្រឹមតែដោះស្រាយសេដ្ឋកិច្ចខ្លួនឯងទេក៏ប៉ុន្តែចិនបានជួយដល់តំបន់អាស៊ានជួយដល់តំបន់ផ្សេងទៀតរອບទាំងជួយទៅដល់អឺរ៉ុបដើម្បីសងគ្រោះសេដ្ឋកិច្ចនៅអឺរ៉ុបហើយក៏ជាផ្នែកនៃក្បាលម៉ាស៊ីននៃកំណើនសេដ្ឋកិច្ចសកលមិនមែនក្រាន់តែក្នុងតំបន់ទេដោយឡែកអាស៊ានបានទទួលផលប្រយោជន៍ពីទំនាក់ទំនងក្នុងភាពជាដៃគូយុទ្ធសាស្ត្ររវាងអាស៊ានចិនអាស៊ានជាអ្នកទទួលផលប្រយោជន៍ដោយសារតែអាស៊ាននាំចិននាំចេញទៅកាន់ប្រទេសចិនមានទំហំច្រើនជាងនាំចេញពីចិនមកកាន់អាស៊ានហូអាស៊ានមានប្រជាជនត្រឹមតែជាង600លាននាក់ក្នុងពេលដែលចិនមានប្រជាជនជាង1300លាននាក់ដូច្នេះវាច្បាស់ណាស់ថាគឺផលប្រយោជន៍ទាំងសងខាងតែអ្នកដែលបានទទួលផលប្រយោជន៍ធំជាងគេគឺបណ្ដាប្រទេសអាស៊ានទៅវិញទេក្នុងទំនាក់ទំនងដៃគូយុទ្ធសាស្ត្ររវាងអាស៊ានចិនសម្រាប់ផ្លូវមួយខ្សែក្រវ៉ាត់មួយបន្ទាប់ពីផ្លូវសូត្រនិងផ្លូវសូត្រសមុទ្រសតវត្សទី21ខ្ញុំពិតជាមានការស្ញប់ស្ញែងនិងកោតសរសើរជាមួយនឹងភាពឆ្លៀសវៃរបស់ប្រធានាធិបតីស៊ីជីនភីងដែលក្នុងរយៈមិនយូរប៉ុន្មានបានដាក់ចេញនៅនយោបាយដែលផ្ដល់លទ្ធភាពឲ្យប្រទេស
នៅលើពិភពលោកនេះមានជម្រើសច្រើនដូចជានៅអាស៊ីយើងបានសម្រេចរួចមកហើយនៅការបង្កើតឡើងនៅធានាគារវិនិយោគអាស៊ី AI IB បន្ថែមលើនោះរួមជាមួយឥណ្ឌាប្រេស៊ីលរុស្ស៊ីអាហ្វ្រិកខាងត្បូងនិងចិនបង្កើតឡើងនៅធានាគារអាមេរិកវាមិនមែនជាការប្រឆាំងគ្នារវាងធានាគារពិភពលោកជាមួយនឹងធានាគារអាមេរិកថ្មីទេហើយនៅអាស៊ីវាមិនមែនជាការប្រឆាំងគ្នារវាងធានាគារអភិវឌ្ឍអាស៊ីជាមួយនឹង AIIB នោះទេក៏ប៉ុន្តែវាជាការបំពេញឲ្យគ្នាបង្កើនទុនកាន់តែធំសម្រាប់ផ្ដល់ទៅដល់តម្រូវការនៃការអភិវឌ្ឍសម្រាប់ប្រទេសនានាក៏ដូចជាសម្រាប់តំបន់ Promise to thank you ប្រាំច្រើនប៉ុន្តែបើអត់មានលុយទេការពិតខ្វះណាស់បើយើងយកផែនទីនៃកំណត់ព្រួយប្រាំរបស់អាស៊ីឬក៏កំណត់ព្រួយប្រាំរបស់អាស៊ីប្រហែលជាយើងដាក់នៅពេញបន្ទប់មួយតែម្ដងក៏ប៉ុន្តែកំណត់ព្រួយប្រាំទាំងឡាយគឺសុទ្ធតែអត់មានលុយប៉ុន្តែសម្រាប់ចិនតែដាក់ចិនកំណត់ព្រួយប្រាំគឺតែងតែមានលុយមកជាមួយនៅហើយគឺជាក្តីសង្ឃឹមរបស់បណ្ដាប្រទេសនៅជុំវិញឧទាហរណ៍មូលនិធិផ្លូវសូតដាក់ចេញ40,000,000 ដុល្លារអាមេរិកតែប្រហែលដើម្បីឲ្យបណ្ដាប្រទេសនានាទទួលបានផលប្រយោជន៍ខ្ញុំនឹងទៅចូលរួមនៅសន្និសីទនៅថ្ងៃទី14 15ខាងមុខនេះហើយបន្តទៅខ្ញុំក៏នឹងទស្សនកិច្ចនៅឯប្រទេសចិនពេលនោះកិច្ចព្រមព្រៀងជាង10ដែលជិត20នឹងត្រូវបានចុះហត្ថលេខាបន្ទាប់ពីកិច្ចព្រមព្រៀងមួយចំនួនធំត្រូវបានចុះហត្ថលេខានៅភ្នំពេញ